បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយថ្ងៃនេះចេញទៅទៀតហើយកំភ្លើងយើងប្រភេទ100អំពែប្រភេទម៉ូហ្នឹងហើយប្រភេទម៉ូអែមខ្ញុំធានាឲ្យខ្លាំងបងប្អូនចេញទៅខាងបងពងប៉ោយប៉ែតខាង Stop AC ពេលយើងតេស្តពីបានឲ្យគាត់នេះបងបងដោតភ្លើងមកផ្លាច់នេះបងបង14វ៉លចុច5 ខេនេះយើងតឡើងបាន15វ៉ុលលីទួចហ្នឹងហើយ15វ៉ុលលីទួចតែបានទូទៅគេដាក់14វ៉ុលជាងទេនេះ100ពេម៉ូហ្មងណាដំណើរការនឹងហៅវ៉ុលមូនេះលេងមកអែមត្រជាក់បងមកពេលអត់ងាយឆាប់ក្តៅទេហ្នឹងហើយបើយើងវ៉ុលតិចតិចដង្ហើតិចតិចវាជាងពេលលេងលេងខ្លាំងវាក្តៅជាងយើងម៉ូវាឲ្យដង្ហើខ្លាំងតិចមកភ្លើងវ៉ុលខ្លាំងមកអែមចេញតែខាងបងប៉ោយប៉ែតរៀបចំឲ្យគាត់ហើយ នេះគាត់ដាក់តាគៀបទេដោយសារខ្ញុំគាត់យកទៅកាត់ខ្សែតអញ្ចឹងខ្ញុំកាត់តែខ្សែគាត់ទៅអរគុណច្រើនបង។